ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានធ្វើទស្សនកិច្ចទៅកាន់តំបន់ឆេឆេននេះជាលើកដំបូងកាត់ចាប់តាំងពីឆ្នាំ2011មកស្របពេលដែលកងទ័ពរបស់រុស្ស៊ីកំពុងតែព្យាយាមវាយបណ្ដេញកងទ័ពអ៊ុយក្រែនចេញពីតំបន់ Kursk តើទស្សនកិច្ចរបស់មេដឹកនាំរុស្ស៊ីនៅពេលនេះមានគោលបំណងអ្វីជាបន្តសូមស្ដាប់សេចក្តីរាយការណ៍លម្អិតដូចតទៅបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP បានឲ្យដឹងថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin កាលពីថ្ងៃអង្គារទី20ខែសីហាបានធ្វើដំណើរទៅកាន់តំបន់ឆេឆេនីនិងបានជួបមេដឹកនាំលោក Ramzan Kadyrov អំឡុងបំពេញទស្សនកិច្ចជាលើកដំបូងទៅកាន់តំបន់កូកាសខាងជើងមួយនេះចាប់តាំងពីឆ្នាំ2011មកលោក Putin កាលពីខែឧសភាកន្លងទៅធ្លាប់បានប្រកាសថាលោកនឹងមានគម្រោងធ្វើទស្សនកិច្ចទៅកាន់តំបន់ឆេឆេនីតបតាមការអញ្ជើញរបស់លោក Kadyrovហើយថានឹងធ្វើអ្វីអ្វីគ្រប់យ៉ាងដើម្បីធ្វើឲ្យដំណើរទស្សនកិច្ចនេះកើតឡើងដំណើរទស្សនកិច្ចរបស់លោកពូទីននេះដែរកើតមានឡើងចំពីកងកម្លាំងរុស្ស៊ីកំពុងព្យាយាមវាយបណ្ដេញកងទ័ពអ៊ុយក្រែនចេញពីតំបន់ Kursk តាមវិមានក្រំឡាំងលោកពូទីននិងលោក Kadyrov បានចោះត្រួតពិនិត្យកងទ័ពនិងទីហ៊ានស្ម័គ្រចិត្តឆេឆនីដែលត្រៀមលក្ខណៈជាស្រេចដើម្បីប្រយុទ្ធជាមួយអ៊ុយក្រែនគួរបញ្ជាក់ថាលោកពូទីនបានតែងតាំងលោក Kadyrov ជាមេដឹកនាំតំបន់ឆេឆនីក្នុងឆ្នាំ2007បន្ទាប់ពីពករបស់លោក Kadyrov គឺលោក Ahmed Kadyrov ត្រូវបានគេធ្វើឃាតក្នុងការវាយប្រហារបំផ្ទុះគ្រាប់បែកនៅឯពហុកលាឋានមួយក្នុងឆ្នាំ2004កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា